ចាសួស្តីពុកម៉ែបងប្អូនអរគ្នាឥឡូវមកបង្ហាញពីរបៀបធ្វើការរំដួលប្រភេទក្រដាសពណ៌មាសនេះវិញម្ដងចាព្រោះអីឥឡូវពីចាំស៊ីពណ៌ហ្នឹងហើយនឹងពណ៌ប្រាក់ឥឡូវនេះបង្ហាញពីតាក់ទងធ្វើពណ៌មាសចាក្នុងនោះក៏យើងមានស្នោស្នោអាចទិញស្រាប់ក៏មានដែរយើងចង់កាត់ខ្លួនឯងក៏បានដែរស្នោមួយទៅធ្វើស្រាប់ដោហើយយើងមានស្លឹកតោះ4 1 2 3 4ចាខ្ញុំបញ្ជាក់មាន4ស្លឹកចាមាន4ស្លឹកហើយអានេះ7សង់ទីម៉ែត្រកាត់ទាំងកាត់ទាំង7សង់ទីម៉ែត្រដល់នេះគឺ14សង់ទីម៉ែត្រចាបញ្ជាក់7 cm 14 cm ហើយយើងចង់ឲ្យបាត់ទៅគឺលក្ខណៈឃើញបណ្ឌិតចែបងបងគឺឃើញពណ៌មាសទាំងក្នុងទាំងក្រៅចាកែមកែមអីគឺអត់ឃើញលក្ខណៈពណ៌សអីទេអញ្ចឹងបងបងអាចបាត់ទី1គឺបញ្ជូនបាត់ចូលក្នុងមិនតិចចេះចាបងបងអាចបាត់កែមកែមចូលក្នុងហើយជាទូទៅគឺខ្ញុំបាត់ឲ្យវាស្មើគ្នាបងដោយសារប្រភេទក្រដាសពណ៌មាសនេះគឺយើងត្រូវមូពីរតង់វាមិនមូទាំងពាក់កណ្ដាលមូមកជុំវាពេញហ្មងអញ្ចឹងវាមានថាមានវិធីយ៉ាងខាវទេបងមកមូពីរតង់អញ្ចឹងហើយយើងចាប់បញ្ជូនបញ្ជូនបញ្ជូនមកក្រដាសពណ៌មាសនេះយើងពិបាកបញ្ជូនជាប្រភេទក្រដាសពណ៌ពណ៌យើងចានេះហើយការមូគឺយើងមូរបៀបអញ្ចឹងចាប៉ុន្តែមិនមែនមូតែតង់ហ្នឹងបើដល់យើងមូតែប៉ុណ្ណឹងគឺហើយហើយប៉ុន្តែដល់អត់ទេមូចាយ៉ាងម្ដងមូតែប៉ុណ្ណឹងគឺយើងបាត់ទៅបានហើយតែអត់ទេនេះមូតមកជុំហ្មងចានេះពេលយើងលួចបន្តិចចឹងបងប្អូនដាក់មកគឺវាស្មើហ្មងស្មើជើងវាអញ្ចឹងចានេះអញ្ចឹងពេលបងអប់ចឹងមកគឺឃើញអប់ស្អាតហ្មងគឺយើងមើលទៅគឺឃើញលក្ខណៈពណ៌មាសទាំងក្នុងទាំងក្រៅចឹងហ្មងបងចានេះចឹងហើយជើងអាចនឹងស្មើគ្នាកាន់តែប្រយ័ត្នលួចបន្តិចទេឃើញខោចៃចាអញ្ចឹងបងបងខ្ញុំមកបរៀនពីរបៀបធ្វើបដូវកែបដូវកែបងបងមិនបិទកែមហ្នឹងក៏បានដែរតែបងតែលួចបន្តិចចឹងចាសម្រាប់ពេលបងវល់ចឹងទៅដើម្បីវាឃើញស្អាតចឹងណាបងចាគាត់ថានេះប្រភេទអាបដូវខាងក្នុងហ្នឹងយើងមិនចាំបាច់វល់ដល់ថ្នាក់ប្រជុំពេកទេចាសំទោសយើងត្រូវវល់ប្រជុំដូចគ្នាបងចាវល់ប្រជុំអញ្ចឹងដូចគ្នាប៉ុន្តែយើងមិនចាំបាច់បាត់ចូលក្នុងទេដោយសារពីរហ្នឹងត្រូវតាបចូលគ្នាបងបងចាពីរហ្នឹងត្រូវតាបលើតាបលើនេះស្នោយើងហ្នឹងហើយបងបងដាក់ចឹងមកអញ្ចឹងបងចាប់តាមពលាអានេះស្ទាប់វានៅលើចឹងបងបងពលាក្រោមហ្នឹងចូលទៅមុនចឹងណាបងបងចានេះហើយបងទាញដៃទុកចឹងណាអានេះបងត្រូវសំចេះនេះអាខាងនេះវាតួនឹងក្រោមចឹងបងដាក់ចូលទៅក្នុងលើខាងក្រៅនេះតាបលើដើម្បីកុំឲ្យឃើញស្នោសម្រាប់នេះនៅខាងក្រោមយើងដាក់ចូលទៅក្រោមមុនហើយយើងយកអាខាងលើហ្នឹងក្រោមមកចឹងចាហើយយើងអស់វាមកបងបងមួយជាប់ចឹងណែនហាក់ទៅគឺនឹងឡើងឃើញស្នាមពណ៌សហើយចានេះយើងអាចច្បាច់វាណែនអញ្ចឹងណាស្នោតែបងបងនេះឃើញយ៉ាយ៉ាឲ្យឃើញឃើញក្រដាសពណ៌សហើយបងណែននោះចាអញ្ចឹងនេះយើងដាក់ស្នោហើយនេះចាអញ្ចឹងបងបងឲ្យខ្ញុំខ្លាប់ពីមូខ្លំអញ្ចឹងមកនេះតបមកគឺយើងប្រើលួសខ្ញុំប្រើលួសវាស្រួលជាងអំបោះសម្រាប់បងបងណាគាត់ថាគាត់ប្រើអំបោះស្រួលថ្នឹកដៃជាងគាត់ប្រើអំបោះចោះខ្ញុំអត់ណែនាំហាងត្រូវតែប្រើហ្នឹងឬប្រើអំបោះអីទេចាសម្រាប់ខ្ញុំខ្ញុំស្រួលក្នុងការប្រើខ្ញុំប្រើនេះវាងាយលាអញ្ចឹងសម្រាប់3សន្លប់ហ្នឹងគឺបងបាត់ចង់ចូលក្នុងដូចគ្នាហើយសម្រាប់ការបាត់គឺខ្ញុំលួចជើងវាមិនតិចតិចចឹងទាំងអស់វាអត់សូវជាយឺតដូចប្រភេទក្រដាសពណ៌ហ្នឹងបងអញ្ចឹងការធ្វើឲ្យតំណិតគឺយើងបាត់មួយមួយមួយតែមិនស្រួលខាច់ហាយទៅធ្វើឲ្យថ្នមថ្នម ហើយយើងសេរីកាលណាដែលយើងដាក់ទៅវាគុំទៅនៅចេញពណ៌សអញ្ចឹងយើងដាក់អត់ចឹងឡើងឃើញជួនកាលយើងបត់ទៅវាពលាល្បត់អីចឹងសេរីក្រាស់តាមហ្នឹងបងប្អូនចាអញ្ចឹងយើងបាន3ផ្លែទៅយើងចាប់តាមយកមកគុំសម្រាប់ខ្ញុំខ្ញុំបញ្ជ្រួញស្លឹកសតបតបហ្នឹងអញ្ចឹងហើយហើយតែខ្ញុំដាក់គុំដោយសារវាអត់ងាយសម្រាប់ដូចប្រភេទអឺអាក្រដាសពណ៌ពណ៌តកោតពណ៌លឿងយើងនេះចាពិសេសពណ៌ហ្នឹងវាយឺតតែអ្នកសូវយឺតទេចានេះខ្ញុំដាក់ចាំពីកណ្ដាលអញ្ចឹងដើម្បីបានទីមួយដល់មកបណ្ណវាផងចាហើយហ្នឹងយើងមកយើងគ្រាន់តែវល់តាមជុំទៅគឺបានហើយចាជុំពីជុំតាមតែបងចង់នេះហ្នឹងណាឡើងពេញចិត្តចឹងទៅសម្រាប់មួយទៀតក៏យើងបញ្ជ្រួញចឹងដូចគ្នាចាអញ្ចឹងអាហ្នឹងនេះយើងដាក់ទៅឲ្យវាអត់ចេញមកឃើញស្អាតពពូទល់គ្នាស្អាតណាបងបងដាក់តាមការគួរដែលឃើញខាងធ្វើឲ្យឃើញស្អាតសម្រាប់បងបងស្រឡាញ់ហើយចាសម្រាប់ខ្ញុំប៉ុណ្ណឹងឃើញស្អាតហើយ OK ហើយហើយនេះកាលណាយើងចង់ឲ្យវាណែនកុំឲ្យរបូតរកយើងប្រើតែកាប់ជំនួយមកចាខ្ញុំដាក់ហ្នឹងវាហាក់ណែនហើយយកទៅដាក់បងបងគាត់ជាវយកទៅលក់តអីវាងាយរបូតនិយាយចេះវិញអត់ដូចប្រភេទខ្ញុំវាអត់សូវមានកន្លងដៃមូអឺអំបោះណាអញ្ចឹងខ្ញុំដាក់ដៃចឹងទៅប្រភេទយកប្រើជាប្រភេទដៃលក់ចឹងទៅចានេះអញ្ចឹងខ្ញុំបានមួយពីរហើយនេះមុខទី3យើងខាងនេះទៅការរំលួចទៅទៅ3 3ខ្លែតចានេះយើងដាក់ចាំពាក់កណ្ដាលចឹងណានេះបងបងចាហើយសម្រាប់នេះចង់ក្រោយគឺយើងវាត់វាជុំចឹងណាចាហើយចាំយើងសេរីហែកមកបងចង់បានហែកស្លាប់ស្លាប់មកចេញចេញជាស្អាតបងសម្រាប់សម្រាប់ណាហែកវាចឹងមកអញ្ចឹងរួចរាល់បងបងប្រភេទផ្ការំលោភរបស់យើងចឹងចង់ឲ្យក្លឹបស្អាតមិនបងអាចសម្រាប់ហែកវាមកហើយសេរីទៅតាមខ្លាតខ្លាតហ្នឹងតាមម៉ូតដែលបងពេញចិត្តថាស្រឡាញ់ចង់បានមុខខ្លាតមូស្អាតរបៀបម៉េចអីរបៀបម៉េចរួចរាល់នេះបងចានេះប្រភេទផ្ការំលោភរបស់យើងយើងឃើញពណ៌មាសខាងក្រៅផងខាងក្នុងផងចាសូមអរគុណកុំភ្លេចចុច Subscribe ខាងបងផងចាហើយខាងបងក៏មានទទួលលក់បាត់ដំណឹងដែរក្នុងការបាត់ផ្កានេះចាសូមអរគុណ។